兩個人各有性格缺口，不懂得關心身邊某某。以往那對頭卻已變成扶持的好對手，成為老友這兩個人哪裏也兩個走，共度患難互相的補救。何以兩個人偏偏去到關口，劇透都猜不透，難打開的黑回憶的傷口，哪個沒有淪為舊友，回頭便各自走。能同行又有誰能夠交出心意沒保留？然而這拳頭無條件撐我，為我出手。能同行又有誰能夠幾多爭拗亦聯手？極罕有能改變我，是你這好友。អូចង់មិនស្មានថាក្រៅពីមើលសេះហើយបងក៏ចេះមើលกระดาษដែលមានអក្សរអញ្ចឹងដែរណបងប្រុសមើលមកយប់ហើយជាស្អីទៅដឹងស្អីហៅថាសុជីវធម៌ទេឯកសារទៅរៀននៅបរទេសហ៎មើលវាធ្វើស្អីបងចង់រៀបចំអ៊ីទៅរៀននៅបរទេសតែគ្រាន់តែកន្លែងមួយរាប់សិបម៉ឺនទៅហើយបើទាំងអស់បូកចូលគ្នាគឺជាង20លានឯណោះមែនហើយវាមិនពាក់ព័ន្ធនឹងបងទេលុយក្នុងកងបងចាំលើសពី4ខ្ទង់ចាំគិតទៀតឯងមានលុយក៏ឲ្យប្រុសឯងដែរអីហេកុំអាននិយាយអីហេអ៊ីទេមកអ៊ីចាំបន្តិចអ៊ីប៉ាអ្នកមីងលោកពូឆ្លានប៉ាពេលនេះប៉ាកំពុងធ្វើអីអីគាត់កំពុងគិតពីអនាគតឯងបានន័យថាម៉េចអ៊ីចាំអញមកដល់ហុងកុងចាំប្រាប់ឯងយ៉ាងម៉េចទៅរកប៉ាមានការអីខ្ញុំចង់សួរប៉ាថាប៉ានិងម៉ាក់ចាំមិនទៅហើយមានដើរផ្សារហូបអីមើលកុនទេថ្មីនេះមានរឿងច្រើនឯងនៅអាមេរិកមានស្ដាប់បង្គាប់ដែរទេប៉ាសួរគាត់ខ្លួនឯងទៅហើយអីស្ដាប់បង្គាប់ណាស្ដាប់លឺទេណែបើអញ្ចឹងរៀបវេលាខ្លួនឯងទៅកុំរំខានបងចដូនមួយឯងព្រឹកស្អែកនេះឯងមកដល់ហុងកុងហ៎អត់ទេបដូរពេលហើយម៉ោង5ល្ងាចទើបទៅដល់ហុងកុងមិនបានជាអញ្ចឹងថាបដូរក៏បដូរហ៎ស្អែកល្ងាចប៉ាយកព្រមជួយធ្វើការគេមិនអាចទៅពលានទទួលឯងទេមិនបានប៉ាត្រូវតែមកជាមួយម៉ាក់ខ្ញុំចង់ចុះបញ្យន្តហោះបានឃើញពួកប៉ាផ្លែតបានប៉ារកវិធីមានអ្នកទៅរកប៉ាចាំជជែកគ្នាទៀតណាបាយក្រែងថាមានអ្នកទេមកមិនក៏មិនលើកគាត់ក៏ហាក់ដូចជាហូបបាយអញ្ចឹងបងស្មុកស្មាញរឿងអីកូនប្រុសបងចង់ឲ្យពួកបង2នាក់ទៅបងប្រាប់គេថាបងឈឺហើយសុំច្បាប់រួចទៅ2នាក់អ្នកបងទៅអញមិនយល់ពេលនេះមិនដូចពីមុនទេពិតជាត្រូវរកវិធីមែនអរគុណវ៉ាខានឃើញចាក់ភ្លើងបែបនេះយូរហើយមិនមែនគ្រប់ភោជនីយដ្ឋានសុទ្ធតែមានការ៉េមភ្នំភ្លើងនេះហូបទេសាកមើលទៅមកវ៉ាវនៅក្តៅនៅឡើយឆ្ងាញ់ណាស់លោកឆាប់លក់ទៅឃើញនឹងសប្បាយចិត្តអញ្ចឹងខ្ញុំចំណាយពេលរកភោជនីយដ្ឋាននេះអស់យូរក៏មិនអត់ប្រយោជន៍ដែរតាមពិតថ្ងៃនោះខ្ញុំគ្រាន់តែនិយាយថាចង់ហូបការ៉េមភ្នំភ្លើងតែមិនស្មានថាលោកទុកក្នុងចិត្តសោះប្រកាសហើយមិនអញ្ចឹងមិននឹងមានឱកាសណាត់នាងចេញមកហូបអីទៅសុំទោសអាឡូនិយាយប្រហែលឃ្លៀបានទេពីឃ្លៀខ្ញុំកំពុងហូបអីនឹងមិត្តភ័ក្តិណែណាគ្រូប៉ែននោះមិនពាក់ព័ន្ធនឹងបងទេចង់និយាយអីអ៊ីបដូរពេលថាស្អែកម៉ោង5ល្ងាចទៅមកដល់ហុងកុងគេចង់ឲ្យបងនឹងអូនទៅទទួលគេតែបងយកព្រមធ្វើការឲ្យគេហើយអូនទៅទទួលគេទៅស្អែកមិនបានទេខ្ញុំត្រូវធ្វើការសុំច្បាប់មួយថ្ងៃពិបាកប៉ុណ្ណាទៅឬក៏អូនជាប់ណាត់ជាមួយគ្រូប៉ែននោះសូម្បីកូនក៏លែងចង់ទៅទទួលខ្ញុំត្រូវធ្វើការមែនមិនក៏បងមិនសុំច្បាប់សុំបានច្បាស់ជាសុំតែសុំមិនបានសរុបទៅអូនទៅទទួលគេប៉ុណ្ណឹងចុះអេពិតជាផ្ដេសផ្ដាស់មែនមិនក៏ខឹងចឹងអតីតប្តីខ្ញុំឲ្យខ្ញុំទៅទទួលកូននៅថ្ងៃស្អែកខ្ញុំប្រាប់គេថាស្អែកខ្ញុំត្រូវធ្វើការគេនៅតែឲ្យខ្ញុំទៅបែរជារុញការងារមកឲ្យខ្ញុំហើយស្អែកកូនប្រុសខ្ញុំម៉ោង5ដល់ពលាន
បើខ្ញុំជិះឡានក្បែរក្រុមហ៊ុនទៅត្រូវការពេល2ម៉ោងបានន័យថាខ្ញុំត្រូវចេញដំណើរពីម៉ោង3មិនអាចសុំច្បាប់កន្លះថ្ងៃទេត្រូវសុំមួយថ្ងៃពេញ ពីមុននាងថាចវាយនាងមិនចូលចិត្តឲ្យនាងសុំច្បាប់ដូច្នេះក៏ស្មុគស្មាញដែរ មែនគាត់មិនចូលចិត្តឲ្យពួកខ្ញុំសុំច្បាប់មួយថ្ងៃពេញទោះច្បាប់កន្លះថ្ងៃលឿនណាស់ក៏ត្រូវម៉ោង4ដែរទើបអាចទៅបានគិតយ៉ាងម៉េចទៅ អញ្ចឹងចុះខ្ញុំជូននាងថ្ងៃស្អែកចាំខ្ញុំទៅទទួលនាងម៉ោង 4 ជាងចេញទៅប្រហែលជាទៅដល់ពលានទាន់ បានដែរអញ្ចឹងខ្ញុំអាចសុំច្បាប់កន្លះថ្ងៃបានហើយរំខានលោកទៀតហើយ មិនអីទេខ្ញុំចង់ឆាប់បានស្គាល់ជាមួយនឹងអាអ៊ីដែរ ខ្ញុំរឹងខ្លួនឯងខ្ញុំធំហើយបងស្រីអូតេថាខ្ញុំឯករាជ្យណាស់មិនបាច់ឲ្យគេមើលថែទេ ល្អដឹងថាឯងពូកែណាស់ជាយន្តហោះម្នាក់ឯងក៏មិនខ្លាចប៉ុន្តែបងស្រីម្នាក់នោះពិតជាមានទំនួលខុសត្រូវល្អមែនឡានឈប់នៅណាគាត់នៅណាចាំពួកយើងនៅខាងមុខគេឡានពណ៌សនោះប៉ាលើកនេះលយមែនបាច់ខ្ចីបានឡាន Hello អ្នកម៉ាក់គាត់ជាអ្នកណាម្នាក់នេះជាលោកពូ Vincent លើកមុនស្រាប់តែមានជំងឺបេះដូងគឺគាត់ជាអ្នកជួយម៉ាក់ឆាប់រាក់ទាក់ទៅលោកពូ Vincent ឡើងឡានសិនទៅខ្ញុំលើកវ៉ាលីដាក់សិនត្រូវហើយចូលរួមគម្រោងនៃអវកាសតូចនៅអាមេរិកសប្បាយលេងទេបើមានប៉ាកំដររត់តែសប្បាយជាងនេះទៀតជិះយន្តហោះយូរច្បាស់ជាឃ្លានហើយនាំឯងទៅហូបអីឆ្ងាញ់ល្អទេមែនទេចង់ញ៉ាំអីខ្ញុំចង់ហូបស៊ូស៊ីដែលប៉ាធ្វើដោយផ្ទាល់ដៃអូណែស្ងៀមលោកពូគាត់ល្អនឹងឯងនៅតែទទួលឯងនៅពលានទៀតមិនក៏ឯងគ្មានសុជីវធម៌ដាក់គាត់អញ្ចឹងខ្ញុំគ្មានសុជីវធម៌ត្រង់ណាខ្ញុំបានរែកតែឆ្លើយសំណួរប៉ុណ្ណឹងហើយគ្មានសុជីវធម៌ទៀតទេម៉ាក់នាំមនុស្សដែលខ្ញុំមិនស្គាល់ទៅទទួលខ្ញុំទើបហៅថាគ្មានសុជីវធម៌ឯងនិយាយអញ្ចឹងជាមួយម៉ាក់គ្មានធំគ្មានតូចតាំងពីពេលណាតែទៅអ្នកណាគេខ្ញុំទេប្រាប់ប៉ាថាម៉ាក់នាំប្រុសម្នាក់មកទទួលខ្ញុំមិនបាច់ទេប៉ាឯងធ្លាប់បានជួបលោក Vincent ហើយម្យ៉ាងម៉ាក់ក៏សម្រេចចិត្តលែងលះនឹងប៉ាឯងជាផ្លូវការដែរមិនក៏បែបនេះលើកមុនចង់បែកគ្នាឯងក៏ដឹងហើយតែមួយរយៈមុននេះប៉ាកាន់តែល្អឡើងហើយម៉ាក់នៅឲ្យគាត់មកវិញដេកទៀតមិនក៏បែបនេះពីមុនព្រោះតែឯងត្រូវទៅអាមេរិកមិនចង់ឲ្យឯងមិនសប្បាយចិត្តម៉ាក់ក៏មិនចង់ធ្វើដាច់ខាតពេកម៉ាក់រងាប់ចិត្តចំពោះប៉ាឯងហើយលែងស្រឡាញ់គេហើយយល់ទេខ្ញុំមិនយល់ទេម៉ាក់មិនស្រឡាញ់គាត់បើជារៀបការនឹងគាត់នេះជារឿងពីមុនមនុស្សចេះប្រែប្រួលខ្ញុំមិនប្រែប្រួលទេលោកប៉ាក៏មិនប្រែប្រួលដែរគឺម៉ាក់ជាអ្នកប្រែប្រួលម៉ាក់មិនខ្វល់ថាឯងគិតយ៉ាងម៉េចទេតែម៉ាក់និងប៉ាឯងមិនត្រូវគ្នាវិញឡើយដឹងទេខ្ញុំក៏មិនខ្វល់ដែរខ្ញុំក៏មិនអាចយកអ្នកផ្សេងធ្វើប៉ាខ្ញុំឡើយសំណាញ់សុបិនសូមឯងជួយសម្រេចក្តីសម័យខ្ញុំឲ្យម៉ាក់ជ្រើសរើសប៉ាទៅសូមវល់ខ្ញុំទទួលអាអ៊ីមកដល់ផ្ទះហើយមិនក៏យូរយ៉ាងនេះហើយនឹងមិនទេប្រាប់ខ្ញុំអញ្ចឹងអាចុងមិនក៏ធ្វើការទាំងពីរវេនអញ្ចឹងខ្ញុំក្រឆាត់ទៅបដូរអាការងារទៅខ្ញុំនឹងបានទៅញ៉ាំអីផងបានមិញខ្ញុំឃើញក្មេងម្នាក់លឹបលោដូចជាចង់លួចអីវ៉ាន់មើលមែនទេណាខ្ញុំទៅប្រូកៅសិនអាអ៊ីណែនំនេះលក់ដាច់ជាងគេប៉ៅឲ្យញ៉ាំចុះណាយ៉ាងម៉េចលួចចេញមករកប៉ាតែមិននិយាយស្ដីម្សិលមិញម៉ាក់នាំលោកពូពុកមាត់ឈ្មោះ Vincent ម្នាក់ទៅទទួលខ្ញុំប៉ាទីដឹងហើយតើហេតុអីខ្ញុំបានបង្កើតឱកាសឲ្យប៉ាច្រើនណាស់ហេតុអីក៏ម៉ាក់នៅតែមិនស្រឡាញ់ប៉ាបើជាស្រឡាញ់ពូពុកមាត់នោះទៅវិញពូពុកមាត់នោះគាត់ជាគ្រូពេទ្យធំល្អជាងប៉ាឆ្ងាញ់ណាស់អញ្ចឹងម៉ាក់គឺលោភលន់នឹងគេឈ្មោះមិនអាចនិយាយអញ្ចឹងទេមនុស្សត្រូវមើលទៅកន្លែងខ្ពស់
រឿងមនុស្សចាស់ទុកឲ្យមនុស្សចាស់ចាត់ចែងកូនក្មេងកុំខ្វល់ញ៉ាំនំអស់ប៉ានាំឯងទៅផ្ទះមិនចឹងម៉ាក់ឯងនឹងបារម្ភហើយ ខ្ញុំមិនចង់ទៅផ្ទះប៉ាចេញពីធ្វើការហើយកុំដកខ្ញុំទៅកន្លែងមួយទៅ អូហូមើលពីនេះចុះទៅអស់ចាមែនហើយមកក៏ស្រាប់តែចង់ជិះកន្ត្រកវិលនឹងប៉ា ពេលនៅអាមេរិកខ្ញុំជាជាមួយបងចដូនមួយពេលមើលទៅទេសភាពខាងក្រោមខ្ញុំគិតថាពេលមកដល់ហុងកុងប៉ានិងម៉ាក់គួរតែត្រូវគ្នាវិញហើយពួកយើងមួយគ្រួសារ3នាក់អាចជាកន្ត្រកវិលជាមួយគ្នាបានតែមើលទៅក្តីសម័យនេះគួរតែមិនអាចខ្លាចជាការពិតដូច្នេះតូនមានឱកាសជិះជាមួយប៉ាមុនមិនដឹងថាថ្ងៃក្រោយមានឱកាសជួបប៉ាទៀតឬអត់ផង មិនអាចមិនជួបទេគ្រាន់តែជួបតិចថាមិនត្រូវថ្ងៃក្រោយអាចនឹងមានអភូតហេតុពួកយើង3នាក់អាចជិះជាមួយគ្នាមែនណា មែនណាឆ្លើយប្រាប់ខ្ញុំមកប៉ានៅស្រឡាញ់ម៉ាក់ទេ ស្រឡាញ់យ៉ាងម៉េចមិនស្រឡាញ់យ៉ាងម៉េច បើស្រឡាញ់ពួកយើងរកវិធីជាមួយគ្នាដេញពូពុកមាត់នោះចេញខ្ញុំបានព្យួរសំណាញ់សបិនលើក្បាលក្រែហើយឲ្យវាជួយសម្រេចក្តីសបិនឲ្យពួកយើង3នាក់បាននៅជុំគ្នាវិញប៉ាត្រូវតែខំប្រឹងឡើង អាអ៊ីមានក្តីសម័យខ្លះមិនមែនពួកយើងខំប្រឹងអាចខ្លាចជាការពិតទេពួកយើងមិនអាចខាត់មិនឲ្យពូពុកមាត់តាមញ៉ាំម៉ាក់ឯងទេក៏មិនអាចមិនឲ្យម៉ាក់ឯងជ្រើសរើសគេដែរ ប៉ាត្រូវតែខំប្រឹងឡើងបើម៉ាក់នៅជាមួយពូពុកមាត់មែនខ្ញុំនឹងខ្លាចជាឆ្អឹងទៅតឹងកលឺថាធ្វើឆ្អឹងទៅតឹងកពិបាកណាស់ ទុកចិត្តចោលប៉ាមិនឲ្យឯងវេទនាទេក្រោយប៉ានឹងម៉ាក់ឯងលេងគ្នាបើម៉ាក់ឯងមិនព្រមលេងដៃទេប៉ានឹងតវ៉ាក្តីដណ្ដើមយកឯងមកវិញ តែម៉ាក់មានការងារពូពុកមាត់ជាគ្រូពេទ្យទៀតប៉ាច្បាស់ជាដណ្ដើមមិនឈ្នះ ទុកចិត្តចោលពេលឯងនៅអាមេរិកប៉ារលុយបាន50,000ពេលនេះប៉ាកំពុងតែរកវិធីឲ្យវាប្រែទៅជាច្រើនទោះដល់ពេលនោះប៉ាតវ៉ាក្តីមិនឈ្នះក៏ប៉ាអាចបញ្ជូនឯងទៅអាមេរិករៀនដែរ ខ្ញុំមិនមែនចង់ទៅរៀននៅអាមេរិកទេខ្ញុំចង់ឲ្យប៉ានិងម៉ាក់ត្រូវគ្នាវិញអាចឲ្យពួកយើងមួយគ្រួសារនៅជុំគ្នាវិញប៉ารកវិធីទៅ បានចាំប៉ារកវិធីអូម៉ាក់ឯងអាឡូមីកាអី អាអ៊ីនៅជាមួយលោកមែនទេ បងជិះកន្ត្រកវិលជាមួយគេ មិនក៏មិនប្រាប់ខ្ញុំមួយម៉ាត់ក៏នាំគេចេញទៅលេងលោកធ្លាប់គិតទេថាពេលខ្ញុំក្រោកឡើងមិនឃើញគេនឹងបារម្ភប៉ុណ្ណា គេមករកបងប្រាប់ថាចង់ជិះកន្ត្រកវិលបងក៏កំដរគេលេងទៅ អាអ៊ីថាអីក៏លោកស្ដាប់ដែរចំណាស់នេះឲ្យមិនចេះគិតគូរទេហ៎ពេលនេះខ្ញុំទៅយកអាអ៊ីលោកនាំគេទៅចាំនៅកំពង់ផែក្បែរនោះទៅ បាន សុំតោប៉ាធ្វើឲ្យប៉ាត្រូវម៉ាក់ជេរគាត់ស្រែកលឺសំបីខ្ញុំក៏លឺដែរ ម៉ាក់ឯងជួយចិត្តជេរប៉ាណាប៉ាមិនជឿថាគេហ៊ានកាយអញ្ចឹងនឹងមុខពូពុកមាត់ទេ នៅនឹងមុខពូពុកមាត់គាត់សុភាពខ្លាំងណាស់ ពូពុកមាត់ច្បាស់ជាមិនធ្លាប់ឃើញមុខមាត់ខ្លារបស់គេទេ មករកកូនសោះចាំបាច់អស់ឪពុកមាត់នោះមកជាមួយដែរអីអត់ទេគេនៅជាមួយឪពុកមាត់នោះមិនយូរប្រហែលទេប្រហែលជាស្មានថាម៉ាយ៉ាទន់ខ្លួនណាស់តែមិនដឹងពេលគេខឹងនឹងគួរឲ្យខ្លាចប៉ុណ្ណាទេបើឲ្យគេដឹងថាម៉ាយ៉ាប្រែខ្លាចទៅជាខ្លានោះគេអាចនឹងបដូរគំនិតទៅវិញមិនខាន អាអ៊ីឯងចេញមករកប៉ាឯងតែម្នាក់ឯងគួរតែប្រាប់ម៉ាក់មួយម៉ាត់ដឹងថាម៉ាក់បារម្ភពីឯងទេ បងបានថាឲ្យគេហើយគេក៏ដឹងខុសដែរថ្ងៃក្រោយគេឈប់ហើយ អាអ៊ីឯងឡើងឡានជាមួយពូវិនសិនទៅបានទេ ទៅចុះ លោកនិយាយអីជាមួយគេខ្លះហេតុអីក៏គេមិនខ្វល់ពីខ្ញុំ មិនស្មានថាឱកាសមកលឿនអញ្ចឹងសោះតើឪពុកមាត់នោះនៅធ្វើឲ្យអូនខឹងឲ្យគេឃើញថាអូនកាចប៉ុណ្ណាហើយគេច្បាស់ជាបដូរគំនិតវិញភ្លា អេ ម ខ្ញុំកំពុងសួរមិនក៏លោកមិនឆ្លើយនិយាយអីប្រាប់កូនប្រុសខ្លះទៅ គ្មានទេបងគ្រាន់តែប្រាប់គេថាអូនលែងស្រឡាញ់ប្រុសដូចជាបងហើយស្រឡាញ់គ្រូពេទ្យអ្នកមានចង់ធ្វើប្រពន្ធគេតែប៉ុណ្ណឹង ហ៎លោកបែរជាប្រាប់កូនប្រុសអញ្ចឹងមែនទេ គេមិនចូលចិត្តដែលអូនទៅទទួលគេជាមួយពូពុកមាត់បងក៏ប្រាប់តាមពិតថាអូនលុបលន់គេឈ្មោះថ្ងៃក្រោយនឹងធ្វើជាប្រពន្ធអ្នកមានលែងខ្វល់នឹងគេមានតែបងទេដែលខ្វល់ពីគេ ខ្ញុំ នោះ លែងខ្វល់នឹងគេតាំងពីពេលណាមកសាមិញពេលតែពលានទទួលគេដឹងថាខ្ញុំប្រញាប់ប៉ុណ្ណាទេ ណាបងមិនដឹងទេបងនៅប្រាប់គេទៀតថា
អូនមិនទាន់លែងលះផងក៏ទៅតាក់ទងជាមួយពូពុកមាត់នេះហៅថាក្បត់ប្តីស្រីល្មមឃើញប្តីធ្លាក់ទឹកហើយនៅមិនជួយទៀត ប្តីខ្ញុំស្លាប់បាត់ហើយមិនដឹងអី ធ្លាក់ចូលសមុទ្រហើយ ហើយយ៉ាក្រមួលកាហ្វេ គេប្រហែលជាមកទៅ ស្គាល់ពីគេចេះហៅទឹកអង្ការ ជួយផង ប៉ាកុំស្លាប់ណាប៉ាអូនធ្វើស្អីហ្នឹងឃើញបងធ្លាក់ទឹកហើយមិនរកវិធីជួយបងទេនៅចង់ដើរចេញទៀតចង់ឲ្យបងស្លាប់ណាស់ ខ្ញុំស្មានថាលោកធ្វើពុនអ្នកណាដឹងថាសុកក៏រមូលកពើទៅ សំណាងដែលប៉ាមិនអីមិញនេះខ្ញុំខ្លាចណាស់ ប៉ាមិនងាយស្លាប់ទេប៉ាត្រូវមើលឯងរៀនសកលសិន Vincent យ៉ាងម៉េចហើយ ខ្ញុំមិនអីទេក្នុងឡានខ្ញុំមានអាវមួយសម្រាប់រហូតបដូរទៅអស់ហើយ ទុនភ្លុនដាក់គ្នាចឹងផងហ៎បន្តិចទៀតនឹងឲ្យអូនប្រែទៅជាមេខ្លា អ្នកមីងលោកពូ អាអ៊ីមានរឿងអីកើតឡើង បងប្រុសអ្មេចក៏បងលេងមន់ចូលឆ្នាំងអញ្ចឹង គេឃើញស្លាប់ហើយមិនជួយចង់ឲ្យបងលេចស្លាប់ មិញខ្ញុំបានប្រាប់ហើយខ្ញុំមិនដឹងថាលោកមានរឿងពិតមែនក ុំបោកគេគឺអូនទះបងមកកំភ្លៀងធ្លាក់ចូលសមុទ្រប៊ីនលងទឹកស្លាប់ ខ្ញុំវាយលោកឲ្យធ្លាក់ចូលសមុទ្រយ៉ាងម៉េចខ្ញុំមិនបានវាយត្រូវទេ ណែអញ្ចឹងបានន័យថាអូនទទួលស្គាល់ថាវាយបងហើយឃើញមុខមាត់ពិតហើយនៅគេសាហាវពឹសពុលខ្លាំងណាស់គេចង់ធ្វើបាបប្តីធ្វើឲ្យកូនបាត់បង់ឪពុកហើយក៏ទៅស្គាល់នឹងអ្នកមានលុយម្នាក់បើលោកគ្មានលុយគ្មានតំណែងគេអាចចាប់អារម្មណ៍នឹងលោកទេ អូចង់ខ្ញុំជាមនុស្សអញ្ចឹងហ៎កុំមកមួលបង្កាញ់ ត្រូវម៉ាក់មិញនឹងអាចចង់ឲ្យប៉ាស្លាប់ទៅ មិនក៏មិនអាចស្មានថាគេសុភាពហើយជាម្ដាយនឹងប្រពន្ធល្អហ៎គេការជាងខ្លាទៅទៀតឪពុកកូនពួកយើងតែងតែរងកំហឹងពីគេមានម្ដងនោះមិនប្រយ័ត្នខ្ញុំក៏តមាត់ប្រមាណម៉ាត់គេក៏ដេញខ្ញុំចេញពីផ្ទះមិនឲ្យខ្ញុំចូលផ្ទះទេ លោកកំពុងនិយាយស្អីហ្នឹងខ្ញុំដេញលោកចេញព្រោះតែលោកកុហកនៅនឹងមុខកូនប្រុសខ្ញុំមិនចង់បង្រៀនគេខូច អូមើលចោលគេកាច់ដល់ថ្នាក់ចង់សម្លាប់ខ្ញុំអញ្ចឹងមិនអញ្ចឹងអូនរុញបងទម្លាក់សមុទ្រទៅល្អជាង បងខ្លាញ់កុំអី លោកអ៊ូយ៉ាចុងខ្ញុំឈ្មោះលីយិននៅក្រុមក្តីកម្រិតធ្ងន់ បាទមានការអីលោកបលី ពួកខ្ញុំស៊ើបរឿងលោកធ្លាក់ទឹកចូលសមុទ្រឬមិនរួមការងារថាលោកត្រូវគេវាយឲ្យធ្លាក់ចូលសមុទ្រ អូគឺជាការយល់ច្រឡំទេជាចំនួនគ្រួសារគេជាអតីតប្រពន្ធខ្ញុំរឿងនេះខ្ញុំមិនដេញដោលទេ លោកអ៊ូបើសិនលោកនិយាយការពិតនេះជាការមានចេតនាប៉ុនប៉ងក្នុងការសម្លាប់ត្រូវកាត់ទោសធ្ងន់ធ្ងរទោះជាលោកមិនដេញដោលក៏ខាងប៉ូលីសត្រូវតែស៊ើបឲ្យបានច្បាស់ដែរតែនាងគឺជាអ្នកវាយគេឲ្យធ្លាក់ចូលសមុទ្រមែនដែរ អ ទេ ត់ទេលោកខ្ញុំមិនបានប៉ះត្រូវគេឡើយ ចុះមានសាស្អីទេ លោកបលីតាមពិតគ្មានទេគ្មានអីទេលោកបលី លោកខ្ញុំមានភស្តុតាងថារឿងនេះគឺជារឿងចៃដន្យនេះជាកាមេរ៉ាក្នុងឡានខ្ញុំថតបានពេលនោះអ្នកនាងខាងនេះមិនបានវាយលោកខាងនេះឲ្យធ្លាក់ទឹកឡើយមើលចុះលោកឈរមិននឹងទើបធ្លាក់ចូលសមុទ្រនេះជារឿងចៃដន្យ ខ្ញុំប្រាប់ហើយថាគ្មានរឿងអីនោះទេត្រូវហើយខ្ញុំឈរមិននឹងទើបធ្លាក់ចូលសមុទ្រមិនអីទេមិនអីមែនណាត្រូវហើយលោកដឹងហើយថាពេលនោះខ្ញុំខឹងបូកថែមទាំងការប្រច័ណ្ឌតិចតួចទៀតផងនោះ ថ្ងៃក្រោយនិយាយសូមគិតឲ្យបានច្បាស់សិនចាំនិយាយកុំនិយាយប្រេះផ្ដាស់ឲ្យសោះ ដឹងហើយលោកប៉ូលីសសូមទោសផង ទៅវិញ បងប្រុសបងនិយាយផ្ដេសផ្ដាស់ហើយហ៎ យ៉ាងម៉េចពេលខឹងច្បាស់ជារៀងហួសហេតុបន្តិចហើយ ធ្វើខុសហើយនៅមាត់រឹងទៀត ប៉ាមិនក៏ប៉ាមួលបង្កាច់ម៉ាក់អញ្ចឹងម៉ាក់មិនអាក្រក់ដោយប៉ាថាទេខ្ញុំទទួលយកមិនបានទេដែលថាឲ្យម៉ាក់អញ្ចឹងម៉ាក់ពួកយើងទៅ កូនប្រុសស្ដាប់ប៉ាបកស្រាយសិនកូនប្រុស ពួកគេមកគ្រួសារទៅហើយ បន្មាត់ទៅអើយចាប់ចៃដាក់លើក្បាលមែន បងមានចៃមែនទេបងប្រុស ប៊ីអូនី អាតាស៊ីមិញរឿងនេះវាយប្រហាអីខ្លាំងណាស់ មែនគេត្រូវគ្នានឹងប៉ាគេណាគេឃើញប៉ាគេធ្វើអញ្ចឹងច្បាស់ជាមិនសប្បាយចិត្ត ឃើញអ្នកដែលខ្លួនចិត្តដិតធ្វើរឿងអាក្រក់គឺជាបទពិសោធន៍ម្យ៉ាង មិញនៅប៉ែតអរគុណលោកណា
បើគ្មានកំណត់ត្រាក្នុងឡានលោកបញ្ជាក់ភាពស្អាតស្អំទេខ្ញុំលោតចូលទន្លេលឿងក៏លៀងមិនជ្រះ ខ្ញុំដឹងថាមានរឿងចៃដន្យកាត់ឡើងប៉ូលីសច្បាស់ជាស៊ើបអង្កេតសួរចម្លើយដូច្នេះខ្ញុំក៏ដោនឡូតឃ្លីបទុកដើម្បីការពារទុកមុន លោកល្អមែនមកចត់ហើយចេះមើលថែគេទៀត ខ្ញុំយល់មិញលោកអ៊ូធ្វើបាបនាងអញ្ចឹងនាងត្រូវជះកំហឹងចេញមកឆាប់យំទៅយំចេញមកនឹងលេងអីហើយ គេគ្មានលុយមិនអីទេខ្ញុំអាចរកជាមួយគេបានគេចាញ់លុយអស់ពីខ្លួនក៏មិនអីដែរជួយរកគ្នាទៅតែក្រោយមកគេយកលុយនៅក្នុងហាងក៏ត្រូវជាប់គង់ខ្ញុំដើម្បីកូនប្រុសគ្មានវិធីទៅខ្ញុំលែងលះនឹងគេទៅ តាមពិតពួកនាងឆ្លងកាត់រឿងច្រើនមែនទេ និយាយត្រង់ចុះខ្ញុំខំអស់លទ្ធភាពហើយគេមួលបង្កាច់ខ្ញុំនៅចំពោះមុខកូនប្រុសចង់ឲ្យកូនប្រុសស្អប់ខ្ញុំ តែសំណាងដែលអ៊ីចេះដឹងគេដឹងថាលើកនេះលោកអ៊ូខុសពិតមែនមិនអញ្ចឹងគេមិនអាចអូសនាងចេញមកទេ មែនសំណាងគេចេះដឹងតែខ្ញុំមិនដឹងថាហេតុអីក៏ខ្ញុំរៀបការនឹងមនុស្សប្រុសប្រភេទនេះសោះ ទៅហើយម៉ោង1ក៏ចេញពីធ្វើការ ហើយរាល់អាទិត្យសុទ្ធតែអាចសុំច្បាប់កន្លះថ្ងៃបានម្ដងហេតុអីចាំបាច់រំភើបអញ្ចឹងដែរ មែនហើយឆាប់ចេញពីធ្វើការជារឿងល្អរបស់អ្នកធ្វើការត្រូវហើយក្បែរនេះមានហាងអេស្ប៉ាញមួយមកហូបឆ្ងាញ់ណាស់ទៅជាមួយគ្នាទៅ ខ្ញុំមិនទៅទេព្រឹកមិញខ្ញុំហូបរៀងច្រើននៅឆ្អែតដល់ពេលនេះឯងទៅជាមួយមិត្តភ័ក្តិចុះ បានចាំណាត់ឯងលើកក្រោយ ឆាប់ទៅរកកន្លែងទៅ បានបាយបាយ បាយបាយ មិនតាន់ទៅទេទៅហូបអីជាមួយគ្នាទេ បាន ហាងពួកយើងកំពុងផ្សព្វផ្សាយនៅស្រាក្រហមប្រភេទនេះពួកលោកចាប់អារម្មណ៍សាកមើលទេ មិនបាច់ទេអរគុណចុះពួកលោកហៅអីដែរ អាហារឈុតថ្ងៃត្រង់តែក្រូចឆ្មាក្តៅ ខ្ញុំក៏ដូចគេដែរភេសជ្ជៈយក espresso បានអរគុណ ធម្មតាលោកផឹកឡាតេមិនថ្ងៃនេះផឹក espresso អញ្ចឹង ថ្មីនេះគេមិនសូវលក់ដូច្នេះក៏បដូរផឹក espresso វិញទៅ ថ្មីនេះគិតច្រើនមែនទេ អត់ទេខ្ញុំគិតថាមកពីប្រែប្រួលអាកាសធាតុទើបបានជាគេមិនសូវស្រួលមិនក៏ប្រាប់ឲ្យនៅតែមិនស្ដាប់អញ្ចឹង បងឲ្យខ្ញុំបោះឆ្មាចោលឲ្យខ្ញុំស្ដាប់យ៉ាងម៉េចពួកយើងមានមនោសញ្ចេតនាយូរឆ្នាំហើយ អូនដឹងហើយថាបងប្រតិកម្មនឹងរោមឆ្មាមិនក៏នៅចិញ្ចឹមទៀតធ្វើឲ្យខ្លួនឯងកើតកទួលពេញខ្លួនបងដើម្បីអូនល្អ ប្រតិកម្មស្បែកផឹកថ្នាំទៅគឺបានហើយ បើផឹកថ្នាំជាអូនមិនចាំបាច់អេសទេមើលចុះអេសទៀតហើយអេសទៅអេអញ្ចឹងគួរឲ្យខ្ពើមណាស់ដឹងថាពិបាកមើលទេ អូចេះតែនិយាយចេញតាមពិតមិនមែនដើម្បីខ្ញុំល្អទេបងគ្រាន់តែខ្ពើមថាស្បែកខ្ញុំប្រតិកម្មប៉ុណ្ណោះប្រហែលដូចជាបងមិនយកក៏បានដែរបាយគ្នាទៅ តាមពិតប្រុសនោះស្អប់ថាស្បែកជើងមិត្តស្រីខ្លួនមិនស្អាតតែលោកយល់ថាប្រុសអញ្ចឹងអាក្រក់ទេ មនុស្សគឺអញ្ចឹងឯងចូលចិត្តស្រស់ស្អាតសទលុកទលុនគ្រប់យ៉ាងសុទ្ធតែស្រឡាញ់ត្រូវហើយយប់នេះពួកយើងមើលនៅម៉ោង 8 កន្លះអញ្ចឹងខ្ញុំទិញសបុតចុះ យប់នេះមិនបានទេខ្ញុំណាត់អាយាន បានចាំថ្ងៃក្រោយចុះ ហើយចាំបញ្ចប់រឿងមួយនេះគួរឲ្យរំភើបណាស់ មែនហើយ មែនអញ្ចឹងប្រាប់ខ្ញុំមកថាចាំបញ្ចប់និយាយពីអី ឯងនិយាយអី ប្តីផ្ដាំមែនមិញមើលកូនអារម្មណ៍នៅក្នុងខ្លួនបែរមិនចាំមើលមិនក៏ណាត់ខ្ញុំមកមើល ព្រោះខ្ញុំទិញសបុតកុនរួចហើយ អូខានេះរវល់ទៅប្រកខ្ញុំហ៎ អត់ទេគេទំនេរតាគ្រាន់តែខ្ញុំមិនចង់មើលជាមួយគេ ហេតុអី
ថ្ងៃនេះខ្ញុំហូបអីថ្ងៃត្រង់ជាមួយគេឃើញប្រុសម្នាក់នឹងរអួពីរឿងទទួលលើស្បែកមិត្តស្រីគេហើយគេយល់ថាធម្មតាគេមិននឹងអាចទទួលយកស្នាមខ្ញុំបានទៅមើលទៅខ្ញុំត្រូវផ្ដាច់ហើយហេនេះគ្រាន់តែជាការទេរបស់ឯងបើគេស្រឡាញ់ឯងគេអាចនឹងមិនប្រកាន់ណាត្រូវដែរទេតាមពិតគេមិនមែនស្រឡាញ់ខ្ញុំដល់ម្លឹងទេគេនឹងសរសើរគេធ្លាប់មានអីនឹងគ្នាថ្ងៃនោះពួកយើងអោបហើយថាទៀតគេមិនទៅជំហានបន្ទាប់ទេលើកមុនខ្ញុំប្រាប់ហើយថាមនុស្សប្រុសមិនធ្វើអ្វីមនុស្សស្រីអាចមានមូលហេតុច្រើនទោះបីជាមានអីក៏មិនតំណាងថាឲ្យស្អីដែរចុះឯងនឹងបងប្រុសខ្ញុំយ៉ាងម៉េចវិញមិនក៏សុកសួររឿងនេះគឺថ្ងៃដែលឯងទៅមកកៅនោះបងប្រុសណាត់ខ្ញុំហូបអីខ្ញុំគ្មានចេតនាក៏មើលឃើញសាររបស់គាត់ម៉ោង 7 បានផ្ញើសារសួរឯងថាម៉េចក៏ភ្ញាក់ឡើងមិនឃើញឯងខ្ញុំច្បាស់ជាសួរដេញដោលសួរថាយប់មុននោះពួកឯងពីរនាក់នៅជាមួយគ្នាគាត់មិនឆ្លើយមែនតែខ្ញុំក៏អាចទីដឹងដែរសរុបទៅពួកឯងត្រូវជាអីនឹងគ្នាខ្ញុំនឹងបងប្រុសឯងមិនត្រឹមតែជាមិត្តភក្តិទេអូនៅជាអ្នកជំងឺនៅជាអ្នកព្យាបាលទៀតអញ្ចឹងសាំញ៉ាំមែនហើយពួកឯងទាំងពីរអ្នកមិននិយាយពួកឲ្យធុញមែនមិនក៏ធ្វើឱកាសរស់នៅធុញទ្រាន់យ៉ាងនេះអើយភ្លៀងហើយអូយសើមអស់ហើយស្នាមឯងចេញមកហើយចាប់ហើយឯងមានមកទេឲ្យខ្ញុំបិទបន្តិចមកមានទេឯងចេះចាស់ថែមម្សៅបន្តិចទេខាងនេះកាត់សាប់នោះខ្ញុំថាហើយគេនឹងស្អប់ពើមខ្ញុំបំភ័យគេហើយច្បាយអ្នកនាងឡានមកដល់ហើយអរគុណហើយយេណាអង្គុយចុះមកខ្ញុំចង់និយាយពីការ design ផ្ទះនឹងនាងម្ចាំងចង់ឲ្យនាងជួយរើសសម្ភារៈសុំទោសដល់នាងមកក្រុមហ៊ុនខ្ញុំដែរផ្ទាល់មិនអីទេមិនក៏ភ្នែកលោកបាក់ខ្លាំងម្ល៉េះនៅសើខ្ញុំទៀតដែរដើម្បីរូបនេះខ្ញុំមិនបានដេក2យប់ណាចាំម៉េចពិបាកគូណាស់ខ្ញុំចង់ឲ្យនាងបានល្អនេះពិតជារូបរាងផ្ទះក្នុងក្តីសម័យខ្ញុំមែនខ្ញុំចង់ថាជាផ្ទះក្នុងក្តីសម័យមិត្តភក្តិខ្ញុំបាននាងពេញចិត្តជាមួយមិត្តភក្តិនាងហើយខ្ញុំទៅយកសម្ភារៈឲ្យនាងជាអ្នករើសចុះណាទាំងនេះជាគំរូការ៉ូមើលទៅពេញចិត្តមួយណាឆាប់រើសទៅមួយនេះចាបានគូសំដែរក្រៃថ្លៃ design ប្រហែលទេមិនចឹងបូកជាមួយថ្លៃសម្ភារៈទៅខ្ញុំចាញ់សាច់មួយឲ្យណាខ្ញុំ free ឲ្យនាងចុះមិនបានទេលោកធ្វើការច្បាស់ជាត្រូវឲ្យលុយលោកក្រែងប្រាប់ខ្ញុំថាពួកយើងមិនចាំបាច់គិតពីរឿងលុយទេអូខេកុំស្ដាយក្រៃណាខ្ញុំរើសច្រើនណាខ្ញុំបានត្រៀមហើយនាងចាត់ការមកចុះខ្ញុំមានរបស់ឲ្យលោកមើលមែនពេលមុនខ្ញុំពេញចិត្តនឹងតុកមួយក្នុង website លក់របស់មួយទឹកណាមើលទៅថាសមនឹងផ្ទះឬអត់ចាំមិនហ្នឹងប្រែទឹកមុខអញ្ចឹងអាក្រក់ណាស់អត់ទេកងដៃ free យ៉ាមើលទៅ
លោកច្បាស់ចិត្តថាកង់នេះជារបស់ព្រះយាយ មែន លោកប្តីមើលនេះស្អាតទេ នេះជាស្នាដៃថ្មីរបស់អ្នកឌីហ្សាញពួកយើងគ្រប់ម៉ូដសុទ្ធតែមានកំណត់បើសិនជាទិញពួកយើងអាចជួយឆ្លាក់ឈ្មោះឥតគិតថ្លៃឲ្យទៀត ពេញចិត្តទេអញ្ចឹងទិញទៅ មែនទេ អញ្ចឹងមិនពេញចិត្តទេ បានខ្ញុំយកមកនេះអរគុណ អូនចង់ឆ្លាក់អក្សរអីដែរ ឆ្លាក់អក្សរ F ទៅ កងដៃនេះឆ្លាក់អក្សរ F ច្បាស់ជារបស់ហ្វ្រីយ៉ាពីចុងក្រោយដែលគេពាក់កងដៃនេះនៅពេលណាទៅ បងឆាប់ក្រោកឡើងនិយាយពីរឿងផ្ទះរួចទៅអាចដេកបាន ហើយនិយាយរឿងផ្ទះយ៉ាងម៉េចនិយាយមក បានន័យថាមុនពេលលោកត្រូវចាប់ចម្រិតហ្វ្រីយ៉ានៅពាក់កងដៃនេះនៅឡើយ មើលរិជានេះគេមានរឿងអ្វីកើតឡើងទៅ អាចមានភាពទៅរួចច្រើនយ៉ាងម្ចាស់ហាងនេះឈ្មោះសួងសួងអាចថាហ្វ្រីយ៉ាជ្រុះកងដៃត្រូវសួងសួងរើបានក៏យកទៅដាក់លក់ក្នុង website ទៅក៏អាចថាហ្វ្រីយ៉ាយកកងដៃលក់ឲ្យគេដែរហើយម្ចាស់ហាងទើបយកដាក់លក់ក្នុង អាច website ថាស៊ុងស៊ុងនេះជាហ្វ្រីយ៉ាទេហេតុអីគេលក់កងដៃអញ្ចឹងឬមួយក៏គេគ្មានលុយហើយមានអ្វីកើតឡើងទៅ ធ្វើយ៉ាងម៉េចទើបអាចដឹងថាគេជាហ្វ្រីយ៉ាឬក៏អត់ធម្មតាយកអីវ៉ាន់លក់ក្នុងអ៊ីនធឺណិតច្រើនតែប្រើទូរស័ព្ទឬក៏ នៅមាន desktop នៅក្នុងផ្ទះទៀតគេអាសាប្រើលុកចូល account គេ អញ្ចឹងឆាប់ទៅមើលទៅតា មិនចាំបាច់ទេមើលរំខាននាងឡើយខ្ញុំទៅវិញដល់ខ្លួនឯងបាន អូមែនហើយរឿងលោកគ្មានហេតុផលអីខ្ញុំត្រូវដណ្ដើមធ្វើទេ មែនហើយណែ លោករបាននៅកន្លែងណា ជប់នោះគឺនាងជ្រូក រឿងយូរអញ្ចឹងខ្ញុំបេះតែភ្លេចបាត់ទៅហើយបានហើយខ្ញុំឆាប់រំខានលោកហើយតែសិនហើយ ខ្ញុំជូននាង មិនបាច់ទេខ្ញុំទៅខ្លួនឯងបានហើយប៉ណ្ណឹងចាស់បាយបាយ បាយមកអីជិនកុំគិតប្រៀបដាស់បានទេ ចង្វាយមានឯកសារមួយឲ្យលោកសញ្ញេ អរគុណ ហ្វ្រីយ៉ាក្រដល់ថ្នាក់ត្រូវលក់កងដៃដូរយកលុយឯង មិនទាន់ច្បាស់ថា free យ៉ាលក់ឬមួយក៏អត់ទេដូច្នេះទើបចូលមក account computer គេថាមានតម្រូវឬអត់ឈ្មោះ account free យ៉ាគឺ free យ៉ា sim មិនមែនជាសួងសួងទេ អញ្ចឹងមានអ្នកផ្សេងទៀតខ្លាញ់បន្លំជាសួងសួង ជប់សិនគេអាចមាន account ពីរដែរទេ មិនអាចទេខ្ញុំក៏មាន account website នេះដែរពេលចុះឈ្មោះស្មុគស្មាញណាស់កម្រនឹងមានពីរ account ណាអេមិនអញ្ចឹងបងចូល account ផ្ទាល់គាត់ទៅមើលថាមានតម្រុយផ្សេងអត់ កូនស្រីមិញនេះប៉ាបានឆ្លងកាត់ម៉ាតក៏ចូលទិញអាហារកំប៉ុងដែលសដេចដីវាចូលចិត្តស៊ីណាស់កូនឆាប់មកមើលណែ ប៉ា អាយៀនមកវិញហើយ ខ្ញុំមកយកឲ្យបាន ស្រីអាក្រក់នៅយកកូនប្រុសយើងទៀតហើយស្រីអាក្រក់ ណែ free យ៉ាទៅបាត់ហេតុអីក៏នៅជួយគេទៀត អត់ទេវានិយាយផ្ដេសផ្ដាស់ទេ បើគ្មានអ្នកនិយាយបាយមិននឹងឯងនិយាយបានទៅ ទោះមែនក៏ជារឿងពីមុនដែរណា ខ្ញុំដឹងហើយប៉ាសោះ free យ៉ាចាយលួយខ្ញុំគឺប៉ាប្រើឈ្មោះសួងសួងយកកងដៃ free យ៉ាជួយទៅលក់មែនទេ កងដៃស្អី កុំធ្វើមិនដឹងស្អីក៏ប៉ាបោកខ្ញុំដែរប៉ាប្រើឈ្មោះសួងសួងយកកងដៃ free យ៉ាយកទៅលក់ក្នុងអ៊ីនធឺណិតមែនទេ តើឯងនិយាយស្អីអូឲ្យតែរឿងពាក់ព័ន្ធនឹងប្រពន្ធឯងទម្លាក់លើក្បាលយើងទាំងអស់អញ្ចឹង ប៉ានិយាយចឹងបាននេះថាម៉េចទៅ ស្ងប់អារម្មណ៍សិនស្ដាប់ខ្ញុំនិយាយប៉ាមិនចេះប្រើកុំព្យូទ័រមិននឹងចេះដាក់លក់ក្នុង website ទៅសួងសួងមិនមែនគាត់ទេបងប្រុសហើយបងប្រុស មានរឿងអីអ្នកណាគឺសួងមានរឿងអីកើតឡើង ហើយ ដើរសួងសួងជាអ្នកណាមិនក៏មានកងដៃប្រពន្ធខ្ញុំអញ្ចឹងតែម្ដាយលើ free យ៉ាគេប្រាប់ថាមិត្តភក្តិគេមានឈ្មោះនេះទេហើយចាចំមិនម៉ងអីជៀនសំបីតែប្រពន្ធខ្លួនឯងមានមិត្តភក្តិណាក៏មិនដឹងនៅមានមេបល សុបពៅស៊ឺឈៀន វ៉ាអូនធ្វើស៊ុបអញ្ចឹងទៀតហើយ សុបពៅស៊ឺឈៀនអាចធ្វើឲ្យសុខភាពមាំមួនជួយដល់ចង្កេះ
ក្រោយបងជាពីជំងឺរលាកពោះវៀនបងថាខ្លួនឯងមិនស្រួលខ្លួនរហូតខ្ញុំក៏ធ្វើវាទៅឲ្យបងពួកយើងនៅជាមួយគ្នារាល់លើកបងថាមិនស្រួលខ្លួនមិនដឹងថាពិតឬអត់ផងពិតមែនហើយក្រោយពេលរលាកពោះវៀនថ្ងៃនោះរួចចេះតែយល់ថាខ្លួនឯងកាន់តែចុកខ្សោយបើចុកខ្សោយឆាប់ហូបស៊ុបពៅនេះទៅនឹងឆាប់រឹងមាំឡើងវិញឆាប់ឡើងអញ្ចឹងមិនត្រូវមានកូនជាមួយអូនទៅហើយទេពេទ្យចិនពិនិត្យថាបងខ្សោយកុំចេះតែពៅពេកមិនកើតទេណាញ៉ាំទៅមែនហើយបើសុខភាពបងខ្សោយអញ្ចឹងទៅម៉ាឡេស៊ីយ៉ាងម៉េចអាចនឹងចាញ់ទឹកចាញ់ដីណាបងកុំទៅអីនៅកំដរខ្ញុំវិញទៅមិនបានព្រោះគ្មានការងារធ្វើគ្មានភាពថ្លៃថ្នូរលើកនេះបងទៅម៉ាឡេជាឱកាសចុងក្រោយឲ្យបងរកភាពថ្លៃថ្នូរវិញតែខ្ញុំនឹកបងមេអូនក៏មិនចង់ឲ្យបងធ្វើជាមនុស្សអន់ក្បាលអស់មួយជីវិតដែរបងសន្យានឹងអូនថ្ងៃក្រោយនឹងនៅម៉ាឡេស៊ីហើយបងប្រញាប់ទទួលអូនទៅភ្លាមដល់ពេលនោះបងនឹងអាចកំដរអូនបានហើយក៏ត្រូវដែរមឹងអីយេនណាអាឡូយ៉ាងម៉េចត្រូវឲ្យមេបលខ្ញុំចង់សួរនឹងថានឹងមានឈ្មោះ account ដែលមានដាក់ឈ្មោះថាស៊ុងស៊ុងដែរទេអត់ទេចូលនឹងដឹងថា Freya មានមិត្តភក្តិដែលមានឈ្មោះស៊ុងស៊ុងដែរអត់អាចប្រាប់ខ្ញុំបានទេខ្ញុំមិននឹងដឹងទៅមានរឿងអីហ៎ម៉ងអ៊ីយិនរកស្រីចង្រៃនេះធ្វើអីអូអញ្ចឹងទេតែខ្ញុំមិនដែលឮឈ្មោះម្នាក់នេះទេអញ្ចឹងចោះបើសិនជាមានតម្រុយអីចាំខ្ញុំប្រាប់លោកតើបានទេហើយកុំគួរសមអីប៉ុណ្ណឹងចោះបាយយ៉ាងម៉េចម៉ងអ៊ីយិនរកអូនធ្វើអីយ៉ាងម៉េចឃើញមានប្រុសរកខ្ញុំប្រច័ណ្ឌណាមែនហើយបងមិនចូលចិត្តទេយ៉ាងម៉េចគេរកអូនធ្វើអីអត់ទេមឹងអ៊ីយៀនឃើញថាមានមនុស្សម្នាក់ឈ្មោះថាសួងយកកងដៃ Freya មួយដាក់លក់ក្នុងអ៊ីនធឺណិតដូច្នេះហើយគេទេមកសួរខ្ញុំថាខ្ញុំស្គាល់សួងនោះឬអត់ហើយក៏សួរទៀតថា Freya មានមិត្តភក្តិឯណាឈ្មោះសួងឬអត់តែខ្ញុំប្រាប់ថាមិនដឹងត្រូវហើយខ្ញុំឃើញលើកមុនបងមានលេង website នោះដែរបងស្គាល់អ្នកឈ្មោះសួងឬអត់មិនស្គាល់ទេលើកមុនឃើញថាវាល្បីក៏លេងបន្តិចទៅពេលនេះឈប់លេងហើយល្បីហ៎ខ្ញុំចង់លេងដែរធ្វើយ៉ាងម៉េចមើលណាចូលយ៉ាងម៉េចមានអីលក់ខ្លះមេបលក៏មិនដឹងមានអ្នកណាជួយបានទៀតទៅកាហ្វេអាចឆ្មាលំដាប់ខ្ពស់អរគុណវ៉ាពិតជាឆ្ងាញ់មែនអាយិនឲ្យខ្ញុំគេថាលោកនៅមករកខ្ញុំជួយសើបក៏ប្រាប់ឲ្យខ្ញុំជួយចាត់ចែងរឿងលោកមិត្តភក្តិលោកនេះពិតជាចិត្តបានមែនទែនណានិយាយការងារវិញចង់ឲ្យខ្ញុំសើបអីដែរទៅមែនហើយខ្ញុំឃើញ account មួយប្រើឈ្មោះស៊ុងស៊ុងដាក់ក្នុងដៃប្រពន្ធខ្ញុំលក់តាមអ៊ីនធឺណិតខ្ញុំចង់ឲ្យសើបថាស៊ុងស៊ុងនេះជានរណាសាកមើលទៅណែក្រោយឃើញកងដៃនេះខ្ញុំក៏បានឆាតទៅគេដែរហើយប្រាប់ថាខ្ញុំចាប់អារម្មណ៍នឹងកងដៃនេះតែគេមិនឆ្លើយខ្ញុំទេខ្ញុំស្មានថានេះជាបញ្ហាខ្ញុំដូច្នេះខ្ញុំក៏ឲ្យមករួមការងារប្រើ account គេឆាតទៅតែគេមិនតបទេចម្លែកម្ល៉េះក្រោយមកខ្ញុំក៏មើលកំណត់ត្រាលក់ដូរគេឃើញថាមិនសូវលក់ដូរនឹងអ្នកណាទេគឺមានម្នាក់ឈ្មោះស៊ីឈិនប៉ុណ្ណោះហើយស៊ីឈិននេះជាអ្នកជួសជុលឡានពួកគេលក់អីឲ្យគ្នាទៅផ្សិតមួយទឹកប៉ៅហ៊ឺមួយទឹកប៉ៅហ៊ឺក៏មានមួយទឹកដែរវាមិនមែនជាអាហារទេវាជាឈ្មោះគ្រឿងបន្លាស់ឡានសួងនេះគួរតែលក់របស់ចោលឲ្យសៀវជីនអញ្ចឹងបានជួយខមមិនលើកន្លែងជួសជុលឡានសៀវឈិនសុទ្ធតែជាអវិជ្ជមានពួកគេចង់លក់របស់ចោលប្រកាសជាអញ្ចឹងហើយក្រោយមកខ្ញុំក៏បានទៅខាងគេចង់សួរថាស៊ុងជានរណាតែគេបិទទូរស័ព្ទព្រោះរឿងដែលពួកគេធ្វើមិនអាចឲ្យគេដឹងបានហេតុអីក៏ស្រីម្នាក់បែរជាលក់របស់ចោលមិនក៏លោកច្បាស់ចិត្តថាគេជាស្រីហ៎កុំបារម្ភខ្ញុំមានវិធីអាចស៊ើបដឹងថាគេជាស្រីឬក៏ប្រុសបងជឿនមែនទេមានកាយលោកមានអីឲ្យជួយមើលនេះឡានខ្ញុំនេះបើកមិនស្រួលជួយពិនិត្យឲ្យខ្ញុំបន្តិចបានដែរទេបានបើកកាបូមុខទៅបាទណែប្រហែលថ្ងៃមុនខ្ញុំជួយទិញឡានមួយគ្រឿងឲ្យមិត្តភក្តិខ្ញុំគេថាបើកមិនសូវស្រួលក៏ឲ្យបងឈៀនជួយជួសជុលឲ្យគេទៅគេថាបងបកកែជួសជុលណាច្បាស់ជាអាចជួយធ្វើខ្ញុំបានសរសើរពីរហើយមិត្តភក្តិលោកឈ្មោះអីដែរឈ្មោះក្នុងអ៊ីនធឺណិតទេឈ្មោះថាសួងគេថាគេចិត្តដិតនឹងលោកណា
នេះខ្ញុំដូចជាមិនស្គាល់ម្នាក់នេះទេកុំនិយាយអីឡានលោកមកអីទេកុំបាច់ធ្វើដែរ តែខ្ញុំបើកដូចជាមិនសូវស្រួលជួយ check មើលបាតក្រោមឲ្យខ្ញុំតិចទៅ ខ្ញុំណាត់ភ្ញៀវហើយមិនទំនេរទេ ហ៎បងឈិនណាចេះចុះបើឆែកមានបញ្ហាអីដូរចោលទាំងអស់ទៅខ្ញុំមិនចង់យកទៅកន្លែងផ្សេងធ្វើ អូយបាន បាទហ៎អរគុណលោកបងឈិន ខ្ញុំបានអេបមួយចូលក្នុងទូរស័ព្ទសៀវឈៀនហើយបានផ្ទេរឯកសារក្នុងទូរស័ព្ទគេមកទូរស័ព្ទខ្ញុំទាំងអស់ចុងក្រោយខ្ញុំក៏រកឃើញម្នាក់ឈ្មោះថាស៊ុងស៊ុងនេះ រកគេឃើញហើយគឺជាអ្នកណាត្រូវអ្វីជាមួយនឹងប្រពន្ធខ្ញុំជាមិត្តភក្តិមិត្តល្អឬមួយក៏ជាអ្វីទេ ស៊ុងស៊ុងមិនមែនស្រីទេគឺជាប្រុសឈ្មោះពេញគឺលៀងស៊ុង អញ្ចឹងអាចណាត់គេចេញមកបានទេបើគេចេញមកដឹងមូលហេតុកងដៃហ្វ្រីយ៉ាហើយ សួរមិនកើតទេពេលនេះគេដេកពេទ្យទៅហើយ មិនមែនទេដឹងប្រុសវ័យកណ្ដាលម្នាក់សន្លប់នៅលើគំនរសម្រាប់ហ៎ពាក់ព័ន្ធអីនឹងលៀងស៊ុងទៅ ពេលខ្ញុំរកឃើញឈ្មោះលៀងស៊ុងនេះក៏ដើររកឯកសារគេគ្រប់កន្លែងចុងក្រោយខ្ញុំក៏ឃើញព័ត៌មាននេះប្រុសដែលសន្លប់គឺឈ្មោះថាលៀងស៊ុង អាចថាឈ្មោះដូចគ្នាដែរទេ ខ្ញុំបានប្រើលេខទូរស័ព្ទលៀងស៊ុងឆែកពីម្ចាស់ account ក្រោយយកឯកសារប្រៀបធៀបគ្នាឃើញថាដូចគ្នាបីបិទដូច្នេះអ្នកដែលដេកនៅក្នុងមន្ទីរពេទ្យគឺជាលៀងស៊ុង ចុះកងដៃហ្វ្រីយ៉ា គេសន្លប់មិនទាន់ដឹងខ្លួនខ្ញុំយល់ថាគេដាក់លក់មុនពេលសន្លប់ដូច្នេះលោករកគេទើបគេមិនឆ្លើយ អញ្ចឹងមកគេមិនដឹងខ្លួនគ្មានវិធីដឹងថាកងដៃនៅក្នុងដៃគេទេ អាចនិយាយចឹងបាន ខ្ញុំចាំបានពេលដែលខ្ញុំត្រូវគេចាប់ចម្រិតកងដៃគឺនៅហ្វ្រីយ៉ានៅឡើយអាចថាលៀងស៊ុងជាជនក្រៅគេដែលបានជួបហ្វ្រីយ៉ាបងអ៊ីនទោះស្អីក៏ដោយត្រូវរកចម្លើយខ្ញុំឲ្យបានគេគឺលៀងស៊ុង មែនហើយពេលបញ្ជូនមកពេទ្យដំបងស្ថានភាពគេគ្រោះថ្នាក់ណាស់នៅក្នុងបន្ទប់ ICU ប្រហែលថ្ងៃពេលនេះស្ថានភាពនឹងណទើបបដូរមកទីនេះតែនៅមិនទាន់ដឹងខ្លួន ហេតុអីក៏គេមានកងដៃហ្វ្រីយ៉ា